ចាសូមជំរាបសួរសូមស្វាគមន៍មកក្នុងកម្មវិធីនិយាយដើមបរងចាសប្តានេះនិយាយដើមប្រុសទីដីសុខសบายបងអូយតាមពតរមិតស្អាតមកយ៉ាងក៏ហមហ្មងណាអរគុណបងស្រីមិនងាក់ទឹកណាអីគេនេះប្រហោះហ្នឹងតែមកក្រហមចឹងចិត្តមកក្រហមហ្មងអស់មិនអស់អត់ក្រហមចឹងហ៎អ្នកខ្លះគេថាបើចង់ឲ្យបានក្រហមគេថាប្រហោះឈាមឲ្យពេញខ្លួនអានឹងអត់ទេអត់ទេចាហើយគេថាពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងរស់នឹកណាស់រនឹកឲ្យតែឃើញតែកន្លែងណាឃើញបងប្រុសប្រុសជុំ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 តែប៉ែនឹងចាំមើលយកប្រធានបတ်នឹងមកនិយាយភ្លាមជីវិស័យឥឡូវនឹងសវោណាឲ្យតែជិះកាត់កម្មវិធីណាមួយល្ងាចឡើងថ្ងៃសៅរ៍អាទិត្យតែគួយផឹកគួយផឹកតែម្ដងចុះបងគាត់ថាអញ្ចឹងបើសិនជាគាត់អត់ផឹកគាត់មិនអត់ញៀនគាត់ផឹកនឹងមិនអត់ប្រយោជន៍ណាគាត់ផឹកព្រោះគាត់ពេលដែលគាត់ផឹកគាត់ត្រូវជុំជុំការងារគាត់ត្រូវនិយាយការងារចាឬក៏គាត់ផឹកទៅទៅគាត់ស្គាល់មនុស្សម្នាច្រើនអីចឹងទៅហើយបើគាត់អត់ផឹកទេធ្វើម៉េចកាពះគាត់បានអីកិនត្រូវហើយមានន័យថាហេតុផលគាត់ត្រឹមត្រូវក៏ប៉ុន្តែចេះបងៗមួយក្រុមខ្លះគាត់ផឹកគាត់ចាក់អា speaker ឡូឡាជើងខារ៉ាអូខេអត់ដឹងគ្នាកូនចាញ់នៅទេហ៎ទៅការក្មេងទៅការសម្ញអីហ៎ចាញ៉ាំដល់ពេលចឹងទៅទៅជារំខានប៉ះពាល់សិតព្រោះថាយើងញ៉ាំតែញ៉ាំដោយស្ងាត់ស្ងៀមចាពេលខ្លះអាចធ្វើឲ្យមានចំនួនកាត់ឡើងទៀតណាបងចាចាអញ្ចឹងក្នុងថ្ងៃនេះកម្មវិធីនិយាយដើមបរោះចាប្រុសចាំស្ដាប់ទៅហើយអ្នកដែលចុចចិត្តប្រមឹកអ្នកដែលចុចចិត្តផឹកថ្ងៃនេះគឺចំហីចាតែបងមិនមែនតែផុសផុសហីសេះសេះចេះអូសេះសេះក៏ចេះផឹកដែរជារឿងទូទៅយើងមិនរើសអើងទេប៉ុន្តែយើងចាំមើលថាយើងយកចំណុចអវិជ្ជមានមកនិយាយចាអ្នកខ្លះស្វឹងខូចស្វឹងរោរឿងគេស្វឹងវាយប្រពន្ធស្វឹងវាយប្តីស្វឹងចាដូចថាគាត់ធ្វើរំពើហិង្សានៅក្នុងគ្រួសារហើយច្រើនទៀតចាតែអ្នកខ្លះស្វឹងស្លូតចាវាមានចរិតផ្សេងផ្សេងគ្នាហើយបងស្រីពេលស្វឹងដែរស្វឹងហ៎អឺស្វឹងធប់ស្វឹងដែរស្វឹងមិនទៅចង់ចិត្តរំអូណៃណៃមេឃស្រឡះស្វឹងចឹងហ៎ស្វឹងចឹងហ្មងយើងអត់ចាស់ប្របីនេះយើងទេយើងស្វឹងលក្ខណៈតឯងចឹងទៅអូឃើញសិតការចំបៃមួយសិតការចំបៃឲ្យចង់ពងតែរំកលៀតក្អមអូយអមេតណោមដល់ណៃចាអញ្ចឹងថ្ងៃនេះមិនថាស្រីមិនថាប្រុសទេចាចាំស្ដាប់ឲ្យហើយយើងនិយាយពីអីខ្លះដែលតាក់ទងទៅនឹងមនុស្សប្រមឹកចាអញ្ចឹងកម្មវិធីនិយាយដល់បរោះអរគុណអ្នកឧបត្ថម្ភរបស់យើងគឺបាកាបើសិនជាលោកអ្នកមានបញ្ហាស្រវឹងចាបាកាគឺមានចាប្រសិទ្ធភាពខ្ពស់ក្នុងការបន្សាបជាតិស្រវឹងឬក៏លោកអ្នកមានបញ្ហាបើកបងមួយគេងមិនដល់គោលដៅសូមកុំភ្លេចពីសារបាកាបាកាលើប្រភេទជាពើកម្លាំងវីតាមីនចិញ្ចឹមស្បែកមុខ NNO ដែលជាវីតាមីនជួយចិញ្ចឹមកោសិកាស្បែកមុខនៅពេលយប់ដែលធ្វើឲ្យស្បែកមុខរបស់លោកអ្នកមានសំណើមសភ្លឺថ្លានិងបំបាត់ស្នាមជាំជាពិសេសគឺជួយបំបាត់ស្នាមជ្រីវជ្រួញដែលធ្វើឲ្យលោកអ្នកកាន់តែក្មេងជាងវ័យ NNO មានលក់នៅគ្រប់ឱសថស្ថានហើយនិងគ្រប់ទីផ្សារទាំងអស់នៅក្នុងប្រទេសកម្ពុជាចាថ្ងៃនេះយើងជួបជាមួយនៅតារាកិត្តិយសថាដូចជាមកទៅនេះគាត់ជាតារាសម្ដែងហើយគាត់ជាតារាចម្រៀងហើយគាត់មានកិច្ចឈ្មោះបោះសម្លេងមកជាយូរឆ្នាំហើយតែគាត់តែតែមានសម្រស់ស្អាតដដែលចាថ្ងៃនេះបងប្រហែលជាខកបំណងតិចហីដោយសារគាត់សក់វែងហ៎ចាតារាសក់វែងដោយសារមិនប្រុសស្អាតទៀតផងតែបងខកបំណងតែទស្សនិកជនរបស់យើងអត់ខកបំណងទេព្រោះអីប្រុសច្រើនគាត់ចូលមើលកម្មវិធីរបស់យើងព្រោះអីនិយាយដើមគាត់ហ៎ពងនិយាយដើមបរោះចាបើគាត់មិនមើលធ្វើម៉េចគាត់ដឹងចាអញ្ចឹងថ្ងៃនេះគឺយើងជួបជាមួយនៅតារាកិត្តិយសមួយដួងដែលជាតារាសម្ដែងផងតារាចម្រៀងផងជួបជាមួយនឹងបងស្រីព្រីមមន្តាទាំងអស់គ្នាក្រំផ្លោអូ
ំបុនដែលនាងកប់នៅសំដីចាំក្នុងដួងใจថ្មីថ្មីគ្មានភ្លេចសុបាយចាចាមើលទៅស្មោះនៅដដែលចានៅដដែលជួបគាត់ញ៉ៃតែមើលបងស្រីតាំងពីនៅក្មេងក្មេងតែបងស្រីនៅតែក្មេងដដែលគេចេះទូកាចាទូកាទៅស្លូតលេងបានទាំងអស់អូយអត់ទេប្រាប់លេងនិយាយចូលមកនិយាយថាគ្នាលេងទូស្លូតឲ្យសមយូរទៅជាផ្សេងទូកាអត់ទេទូកាតំណងជាផ្សេងទូលោកជំទាវអីទៅសមណាស់រៀងចាសមមែនតើទូដែលថាគេចាំមិនព្រិចគឺគេចេះណាអញ្ចឹងទូកាទូកាចាមកទៅពេលហ្នឹងមកទៅមកបោះស្លូតណាប៉ុន្តែដល់ពេលដែលលេងទូកាមកគឺចូលលេងដល់មកសិល្បៈតែអញ្ចឹងការគឺចេះស្លូតគឺចេះឈាននេះគឺចេះទូផឹកក៏ចេះអឺតន់សេតន់ហ៎ទូផឹកគឺមិនដែលមានសោះអត់អត់តន់ជាផ្លាំងហើយតន់ជាផ្លាំងព្រោះតែគេនឹងមានហីចាកម្មវិធីនិយាយដល់បរោះក្នុងសប្តាហ៍នេះលោកលោកអ្នកបានជួបជាមួយនឹងចាតារាសម្ដែងហើយក៏ជាតារាចម្រៀងបងស្រីព្រីមុនថាចាជា idol របស់បងប្អូនទាំងអស់គ្នាហើយជាពិសេសគឺថាថ្ងៃនេះវត្តមានរបស់បងចូលមកគឺចង់ប្រធានបទល្អហ្មងចាប្រធានបទថ្ងៃនេះថាចម្លែកបន្តិចហើយធម្មតាទេប្រធានបទមួយមួយចិត្តតែមានរឿងផ្លាយផ្លាយប៉ុន្តែសូមលក្ខប្រធានបទសិនណាចាប់ហ្មងហ៎ប្រាប់ហ្មងប្រធានបទដឹងប្រធានបទដែរគេហ្មងដឹងហ៎អត់ដឹងដែរចាចង់ពីប្រាប់ហ្មងតែចាប្រធានបទដែលចាក់ដោតចាហើយក៏ត្រូវនៅក្នុងសម័យឥឡូវចាមិនថានារីមិនថាអត់តែជួបជុំគ្នាមកមកយូរអីមកយូរអីគេតែស្អៀងមកយូរហ្នឹងឯងតែក្រៃមកយូរខ្ញុំមិនសូវចូលចិត្តទេអត់ចូលចិត្តចាមកយូរពីយូរអីហ្នឹងចាអត់ទេបើដាក់ជ្រុលកេះបាយចាទៅមកនេះចម្លែកចាអញ្ចឹងនៅក្នុងសប្តាហ៍នេះលោកអ្នកនឹងបានជួបជាមួយនឹងប្រធានបទថ្មីមួយចាហើយក៏ជាប្រធានបទដែលគួរឲ្យចាប់អារម្មណ៍គឺតកតូនទៅនឹងរឿងប្តីប្រមឹកអូប្តីប្រមឹកមែនតាប្រមឹកចាំហ្មងត្រូវឯងចាំអីគេបងស្អប់ព្រឹងប្រមឹកប្តីនឹងប្រមឹកបើសិនជាខ្ញុំចេះផឹកដែរប្តីព្រមហៅប្រពន្ធផឹកដែរឆ្ងល់ដែរនេះអត់សមអត់សមហ៎ចាចាចាំសម្រាប់បងវិញបងចូលចិត្តអ្នកប្រមឹកឯងហប់សិនសុំសើចបន្តិចគឺតែចា
ប្រុសសម្បត្តិសរសើរបងគាត់អ្នករៀបចំកម្មវិធីណាគាត់ចន្ទធីប្រកែណាគាត់ប្រកែណាគាត់ដូចថាគាត់អញ្ជើញនាងខ្ញុំមកគឺត្រូវប្រធានបទនឹងតម្រងរឿងប្រមឹកនេះអោះច្រឡំរឿងប្រុសប្រមឹកប្រុសប្រមឹកចាចាតែនារីរីមិនសូវប្រមឹកហ្មងទេគាត់ញ៉ាំធម្មតាញ៉ាំធម្មតាធម្មតាអញ្ចឹងណាអេខ្ញុំកាន់ជើងខាងប្រុសចាស់ធម្មតាទេយើងប្រមឹកវាមានពេលវេលាដែរព្រោះយើងចេះផឹកកាន់យើងគ្នាឯងអ្ហាបើផឹកបានអីនោមចូលចិត្តនិយាយចឹងហ្នឹងការថាថ្ងៃនេះចិត្តផឹកម៉េចបើផឹកបានអីនោមអើតែបើផឹកមកញៀនញៀតណាមែនតាបងផកផកខ្លះគាត់ពីច្រើនគាត់និយាយថាចេះតើគាត់ថឹកដោយសារតែគាត់ថឹកមិនមែនមែនអត់ប្រយោជន៍ទេណាផឹកបានចាផឹកបាននោមអត់បានអីនោមហ្នឹងគាត់ផឹកគាត់ថាពេលខ្លះគាត់ទៅចែករឿងការងារមិនគាត់ផឹកចាចិត្តតែមានលេះមករហូតហោះឯងផឹកឲ្យតាបងផឹកគាត់ថ្ងៃយើងថ្ងៃមុនយើងចាខ្ញុំអត់ចេះផឹកទេវាវិជ្ជាអីអត់ចេះទេចាតែមើលសវងក៏បើកបោក៏បើកបោគុំសវងជាវិជ្ជាសវងមករឿងប្តីទៅបានហើយជាស្រីអស់ប្រហែលប្រពន្ធអត់ចេះទេអត់ចេះចេះចាយើងចង់និយាយថាយើងជានារីខ្មែរយើងមិនគុំដាច់ខាតហាមគុំប៉ះពាល់រឿងគ្រឿងសវងចាព្រោះថាសវងពេលខ្លះយើងអាចទៅបញ្ហាគ្រោះថ្នាក់ចរាចរណ៍ក៏មានបញ្ហាដូចជាមិនដឹងដូចជាចង់និយាយថាដូចជាបរោះបរោះអញ្ចឹងណាចាទៅដល់ផ្ទះវិញក៏មានបញ្ហាឆ្លោះគ្នាវាយប្រពន្ធវាយកូនឬក៏អាចឈានទៅដល់ពេលខ្លះទៅក៏ស្គាល់ថាស្រងពេកទៅខ្សែគ្រឿងញៀនផងអីខ្លះអ្នកខ្លះអញ្ចឹងអញ្ចឹងចាអញ្ចឹងអាចនឹងចាប់រំលោភកូនឯងអីក៏ចាពេលខ្លះចាអញ្ចឹងទៅបានសិនជាគាត់គឺគាត់ចេញប្រធានបទហ្នឹងគឺត្រឹមត្រូវហើយហាមសាយគ្រឿងស្វឹងបើថាយើងញ៉ាំអីយើងញ៉ាំបន្តិចបន្តួចជុំគ្នាសម្រាប់បងប្អូនយើងបន្តិចបន្តួចអញ្ចឹងទៅឲ្យសុបាយញ៉ាំអីឲ្យសុបាយអញ្ចឹងទៅកុំថាញ៉ាំឲ្យលើសកំណត់អញ្ចឹងហើយដូចជាញ៉ាំឲ្យតមយកទោះភ្លឺអញ្ចឹងចាអត់ដឹងចិត្តគេថាប្រពន្ធនាងរងចាំនៅផ្ទះតែពេលតែប្តីនៅណាប្តីគឺក្រោខេអោស្នាយមាសបងតាមភ្លេងបងគៀងបងពេលអាប្រពន្ធដេកលក់លោកឯលោកមែននេះសម្អោអ្នកណាមកណាមកគួចហ៎ចាមែនគឺគងហ៎តែមែននេះបងអត់ដាក់ធ្វើសម្អោមកប្រអួយអត់ទេអត់សោះបងមានគេធ្វើសម្អោបងវិញចាអរគុណដល់លោកមុនដល់គេសម្ភារជាមួយនឹងអ្នកនាងព្រឹទ្ធមន្តាអញ្ចឹងអ្នកនាងកញ្ញាអូយហើយអីក៏បានដែរឡូវចាអ្នកបងព្រឹទ្ធមន្តាអរគុណចាំក៏សូមអរគុណដល់បាកាបើសិនជាលោកអ្នកមានបញ្ហាស្រវឹងចាបាកាសគឺមានចាប្រសិទ្ធភាពខ្ពស់ក្នុងការបន្សាបជាតិស្រវឹងឬក៏លោកអ្នកមានបញ្ហាបើកបងមួយគេងមិនដល់គោលដៅសូមកុំភ្លេចពិសារបាកាសបាកាសលើប្រភេទជាពើកម្លាំងវីតាមីនចិញ្ចឹមស្បែកមុខ NNO ដែលជាវីតាមីនជួយចិញ្ចឹមកោសិកាស្បែកមុខនៅពេលយប់ដែលធ្វើឲ្យស្បែកមុខរបស់លោកអ្នកមានសំណើមសភ្លឺថ្លានិងបំបាត់ស្នាមជាំជាពិសេសគឺជួយបំបាត់ស្នាមជ្រីវជ្រួញដែលធ្វើឲ្យលោកអ្នកកាន់តែក្មេងជាងវ័យ NNO មានលក់នៅគ្រប់ឱសថស្ថានហើយនិងគ្រប់ទីផ្សារទាំងអស់នៅក្នុងប្រទេសកម្ពុជាចា៎យើងនឹងជួបគ្នានៅក្នុងវគ្គទី2ជាបន្តទៀតតកតូនទៅនឹងរឿងប្តីប្រមឹកនាំមកជូនលោកអ្នកដោយបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងវីតាមីនចិញ្ចឹមស្បែក NNO ដើម្បីស្បែកមុខស្រស់ថ្លាភ្លឺមាត់រលោងនិងក្មេងជាងវ័យ Mega We Care